ចុយចុយមិនមែនហើយចុយអ្នកជំនាញ2នាក់មែនបាទដែលពើស្រីស្រុកអើយប្រហុំដែរវិញចិត្តទាំងអរអត់ខំមកតែត្រង់ខ្លួនមិននៅពេលអូនព្រះគុណឆ្ងាយពីបងច្រើនថ្ងៃច្រើនខែគុណមកគុំតែចាំ